chụp lại apa nak mana wow cặp teri bác yeah đây còn tời nè wow ក្រុមហ៊ុន HUAWEI គឺបានសម្ពោធជាផ្លូវការនៅកំពូល tablet flagship ទម្រង់កុំព្យូទ័រ HUAWEI MatePad Pro ប្រើក្តារចុចឆ្លាតវៃចំនួនថ្មីផ្ទុកនៅកន្លែងដាក់ប៊ិចប្រើបានច្រើនទម្រង់ជាងកុំព្យូទ័រធន់នឹងស្នាមប្រឡាក់ HUAWEI Glad Keyboard ផ្ដល់ជូននូវកម្មវិធី Office Computer version Word Excel និង PowerPoint ប្រើ font ខ្មែរជាង400 font free license ពេញមួយជីវិតជា tablet ដំបូងគេបំពាក់នៅអេក្រង់កំពូល 10 OLED Paper Matte Display កម្រិតពន្លឺ 2000 នីតគ្មានចំណាំងផ្លាតសាកថ្មលឿន100វ៉ាតកម្រិតស្ដាងបំផុតត្រឹម 5.5 មីលីម៉ែត្រជាមួយនឹងការអាប់ដេតកម្មវិធី Go Pen កាន់តែ Professional កាលពីថ្ងៃទី 4 ខែវិច្ឆិកានេះក្រុមហ៊ុន HUAWEI គឺបានដាក់សម្ពោធជាផ្លូវការនៅកំពូល tablet flagship ទម្រង់កុំព្យូទ័រ HUAWEI MatePad Pro ចំនួនចុងក្រោយមកកាន់ទីផ្សារប្រទេសកម្ពុជាសម្រាប់អតិថិជនដែលកំពុងតែត្រូវការ tablet កំពូលល្បឿនលឿនអេក្រង់គុណភាពខ្ពស់ការពារភ្នែកគ្មានចំណាំងផ្លាតសម្រាប់បំពេញការងាររដ្ឋបាលការិយាល័យការងារបែប creative ការងារ design ឬក៏គូគំនូរ digital បែបអាជីពជាដើមចំណែកឯចំណុចពិសេសរបស់វាគឺមានដូចជាចំណុចពិសេសទី 1 ជា tablet កំពូលដំបូងគេដែលផ្ដល់ជូននៅក្តារចុចប្រើប្រាស់បានច្រើនទម្រង់ប្រសើរជាងកុំព្យូទ័រមានកន្លែងផ្ទុកនិងសាកថ្មមានប៊ិចស្រាប់នៅលើ keyboard ផ្ទាល់ប្រើប្រាស់នៅបច្ចេកវិទ្យា Nearlink លឿនជាង Bluetooth ទ្វេដងមាន touchpad ធំងាយស្រួលបញ្ជាជំនួសម៉ៅធន់នឹងស្នាមប្រឡាក់ដូចជាកាហ្វេទឹកប៊ិចជាដើមដោយសារតែ keyboard នេះគឺធ្វើពីវត្ថុធាតុការពារប្រឡាក់ដូច្នេះហើយបើទោះបីជានៅក្នុងស្ថានភាពបែបណាគឺវាមានសភាពថ្មីជានិច្ចបើនិយាយអំពីទម្រង់បើក tablet វិញគឺដូចទៅនឹងទម្រង់ laptop ដែលយើងអាចបើកត្រឹមដៃម្ខាងហើយយើងក៏អាចលើក tablet ត្រឹមតែដៃម្ខាងផងដែរដែលចំណុចកាន់តែងាយស្រួលជាងនោះគឺយើងអាចប្រើបានជាច្រើនទម្រង់ដូចជាទម្រង់កុំព្យូទ័រទម្រង់ studio ឬក៏ទម្រង់សម្រាប់សរសេរនិងគូគំនូរចំណុចពិសេសទី 2 ជា tablet កំពូលប្រើ Office Computer Version ផ្ដល់ជូននូវកម្មវិធី Office Computer Version 2.0 ដែលឥតគិតថ្លៃពេញមួយជីវិតដូចជា Word, PowerPoint, Excel និង PDF Reader បន្ថែមជាមួយនឹង font ខ្មែរ Unicode ជាង400 font ដែលយើងអាចយកឯកសារ Office ដែលកំពុងធ្វើការនៅ MatePad Pro ទៅធ្វើបន្តនៅកុំព្យូទ័រឬយកពីកុំព្យូទ័រទៅធ្វើបន្តនៅ MatePad Pro ក៏នៅតែរក្សានៅទម្រង់ template និង font អក្សរដូចគ្នាផ្ដល់នូវអត្ថប្រយោជន៍ដល់អ្នកប្រើប្រាស់ទៅលើការងារការិយាល័យឬក៏សម្រាប់ការសិក្សាកាន់តែងាយស្រួលនិងកាន់តែទំនើបផងដែរចំណុចពិសេសទី 3 ជា tablet ដំបូងគេដែលបំពាក់នៅអេក្រង់គ្មានចំណាំងផ្លាត 10 OLED Paper Matte Display ទំហំអេក្រង់ 12.2 អ៊ីងជាប្រភេទអេក្រង់ Paper Matte គ្មានចំណាំងផ្លាតក្រាលបន្ទះអេក្រង់ OLED 2 ជាន់ផ្ដល់កម្រិតពន្លឺរហូតដល់ទៅ 2000 នីតក្លាយទៅជាអេក្រង់ល្អភ្លឺជាងគេនៅទីផ្សារ tablet ជាមួយនឹងប្រព័ន្ធការពារភ្នែកកម្រិតខ្ពស់ TUV របស់អាល្លឺម៉ង់សរសេរដូចលើក្រដាសសៀវភៅល្បឿន refresh rate 144 Hz កម្រិត resolution 2.2K ផ្ដល់នូវកម្រិតពណ៌ច្បាស់បែបធម្មជាតិមិនចាញ់ពន្លឺថ្ងៃនៅពេលធ្វើការនៅខាងក្រៅចំណុចពិសេសទី 4 ជា tablet កំពូលដែលមានការ design ស្ដើងបំផុតខ្នងផលិតដោយសរសៃសូត្រមាស Golden Seal Design ដំបូងគេជាមួយនឹងកម្រាស់ដ៏ស្ដើងត្រឹមតែ 5.5 មីលីម៉ែត្រនិងគែមអេក្រង់ស្ដើងជាមួយនឹងល្បឿនសាកថ្មរហូតដល់ទៅ100វ៉ាតលេខ55នាទីពេញទំហំថ្មធំ 1100 មីលីអង្ពែម៉ោងមើលវីដេអូចប់14ម៉ោងបំពាក់នៅបច្ចេកវិទ្យាសំឡេងផ្ទាល់ខ្លួនគឺ HUAWEI Sound មានឧបករណ៍ចំនួន 8 ធ្វើឲ្យសំឡេងឮខ្លាំងបាសបុកខ្លាំងហើយលើកនេះ HUAWEI បន្ថែមមកជាមួយនឹង fingerprint scan ដោះសោត្រឹមតែមួយពព្រិចភ្នែកនិងផ្ដល់ជូនកម្មវិធី Gold Pen ចំនួនថ្មីអាចបង្កើតនៅផ្ទាំងគំនូររហូតដល់ទៅកម្រិត 8K និងមានមុខងារ polish បន្ថែមទំនើបថ្មីៗជាច្រើនចំណុចពិសេសទី 5 ផ្ដល់ជូននៅកាដូសរុបទឹកប្រាក់រហូតដល់ទៅជាង$800មានដូចជា Original HUAWEI Glad Keyboard មានតម្លៃ$249ប៊ិចឆ្លាតវៃ Original HUAWEI M Pencil ចំនួនទី 3 ដែលមានតម្លៃ$128កាបូបស្ពីប្រណិតតម្លៃ$39 Original HUAWEI Bluetooth Mouse តម្លៃ$39ថែមជូននៅក្រណាត់ Fiber Cloth សម្រាប់សម្អាតអេក្រង់ថែមជូនកម្មវិធី Office មាន license ពេញមួយជីវិតចំណេញជាង
$300ក្នុងរយៈពេល5ឆ្នាំថែមជូនឥតគិតថ្លៃនៅកម្មវិធីគូគំនូរអាជីព Go Pen ដំឡើងមុខជាស្រេចសូមជម្រាបថាក្រុមហ៊ុន HUAWEI គឺបានប្រកាសតម្លៃលក់ជាផ្លូវការ HUAWEI MatePad Pro ដែលមានតម្លៃត្រឹមតែ$999ជាមួយនឹងទំហំ RAM 12GB Storage ទំហំ512GB មកកាន់ទីផ្សារប្រទេសកម្ពុជាហើយ